សិនជួយសួរដល់អ្នកដែលកំពុងទស្សនាទាំងអស់គ្នាសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងនិយាយអំពីរឿងក្តីដែលកើតឡើងនៅប្រទេសសិង្ហបុរីកាលពីឆ្នាំ2008ឃាតកម្មមួយនេះត្រូវបានគេឲ្យឈ្មោះថា Yishun Triple Murder ដោយសារតែជនរងគដែលបានស្លាប់នៅក្នុងរឿងក្តីនេះគឺមានរហូតដល់ទៅ3នាក់ហើយរឿងក្តីនេះគឺកើតឡើងនៅតំបន់ Yishun នៅប្រទេសសិង្ហបុរីដោយសារតែអ្នកពាក់ព័ន្ធនៅក្នុងរឿងក្តីនេះសុទ្ធតែជាឈ្មោះចិនអញ្ចឹងខ្ញុំសូមអធិស្ឋានផងបើសិនជាខ្ញុំហៅឈ្មោះគាត់ខុសWang Zhijian មានតួនាទីជាអ្នកហៀបចំនៅក្នុងស្តុកឃ្លាំងអីវ៉ាន់ហើយនៅឆ្នាំ1996 Wang ត្រូវបានមិត្តធ្វើការជាមួយគ្នានឹងបានណែនាំឲ្យស្គាល់ស្ត្រីម្នាក់ដែលមានឈ្មោះថាចឹងមិញនៅពេលហ្នឹងគឺតំណាក់តំណងរបស់ Wang ហើយនឹងម្ដាំចឹងគឺអត់មានតំណាក់តំណងអីក្រៅពីស្គាល់គ្នាទេគឺនិយាយទៅគឺគាត់ស្គាល់គ្នាធម្មតាគាត់មានតំណាក់តំណងអីទេហើយរហូតដល់ឆ្នាំ2004 Wang ក៏បានលែងលះគ្នាជាមួយនឹងប្រពន្ធរបស់គាត់គឺគាត់បាននិយាយថាតំណាក់តំណងរវាងគាត់ហើយនឹងប្រពន្ធគាត់គឺវាលែងទៅមុខទៀតកើតចឹងក៏គាត់ផ្ដាច់តំណាក់តំណងគ្នាតែម្ដងចឹងឆ្នាំក្រោយមកនៅឆ្នាំ2005ក៏ម្ដាំចុងបានខលទៅកាន់ Wang ដើម្បីនិយាយគ្នាឡើងវិញនិយាយគ្នាធម្មតារាប់អានគ្នាក៏ពួកគាត់ចាប់ផ្ដើមដើរលេងជាមួយគ្នាចឹងតំណាក់តំណងរបស់គាត់ក៏ចាប់ផ្ដើមពីពេលហ្នឹងមកគាត់បានដើរលេងជាមួយគ្នាពីអតីតទៅក៏បានចេញដើរលេងជាមួយគ្នាម្ដងឬយូរយូរទៅក៏មកទឹកម្ដងយូរយូរទៅក៏មកទឹកពីរដងទៅក៏តំណាក់តំណងរបស់គាត់ខ្លាយទៅជាផ្លូវការគឺគាត់បានស្រឡាញ់គ្នាតំណាក់តំណងរបស់គាត់ក៏បានចាប់ផ្ដើមនៅដើមឆ្នាំ2006ចឹងដល់ពេលដែលគាត់បាននិយាយគ្នាបានកន្លះឆ្នាំមកនៅពាក់កណ្ដាលឆ្នាំ2006ហ្នឹងក៏វងបានដឹងថាម្ដាំចុងគឺគាត់មានប្តីហើយហីនិយាយទៅគឺម្ដាំចុងលួចមានទំនាក់ទំនងជាមួយនឹងវងអញ្ចឹងវងឮព័ត៌មានបែបហ្នឹងគឺគាត់អត់សប្បាយចិត្តទេក៏គាត់បានសុំម្ដាំចុងចែកផ្លូវគ្នានិយាយទៅសុំបែកគ្នាហើយម្ដាំចុងអត់ព្រមទេដោយសារតែគាត់និយាយថាគាត់ស្រឡាញ់វងក៏អត់ចង់ឲ្យវងទៅណាទេគាត់ស្រឡាញ់វងគាត់អត់ចង់ឲ្យវងហ្នឹងទៅចោលគាត់គាត់ចង់នៅជាមួយនឹងវងអញ្ចឹងណាអញ្ចឹងដើម្បីបញ្ជាក់ពីក្តីស្រឡាញ់របស់គាត់ម្ដាំចុងក៏គាត់យកមកជុលយកទៅចោះដៃរបស់គាត់ចោះយកឈាមចេញហើយក៏ទៅសេនៅលើតុកដោយជាភាសាចិនដែលនិយាយថាខ្ញុំស្រឡាញ់វងស៊ីអញ្ចឹងនិយាយទៅគឺគាត់ហៀបទៅសេឈ្មោះរបស់វងស៊ីជៀនអញ្ចឹងនៅពេលដែលដៃរបស់គាត់ហូរឈាមខ្លាំងពេកគាត់ຕົកឈឺអត់កើតអញ្ចឹងក៏គាត់ឲ្យវងជួយទៅសេគាត់បន្តអញ្ចឹងវងក៏យកមកជុលនឹងយកទៅចោះដៃរបស់គាត់វិញហើយគាត់ក៏ជួយទៅសេបរឲ្យឲ្យម្ដាំចុងដោយម្ដាំចុងបានទៅសេថាខ្ញុំស្រឡាញ់វងស៊ីហើយគាត់ក៏ទៅសេតទៀតថែមជៀនខ្ញុំចង់រៀបការជាមួយគាត់នេះទៅគឺពាក្យនេះដែលម្ដាំចុងចង់និយាយប្រាប់ទៅកាន់វងហើយម្ដាំចុងក៏បានប្រាប់ឲ្យវងទៅសេថាយល់មកចំពោះគាត់ដែរហ្នឹងហើយបច្ចៈក្តីស្រឡាញ់មកគាត់វិញទៅក៏វងបានទៅសេដោយឈាមរបស់គាត់ហ្នឹងទៅសេថាខ្ញុំនឹងស្រឡាញ់នាងរហូតដល់ស្លាប់ហ្នឹងហើយអញ្ចឹងនេះគឺរបៀបគេបច្ចៈស្នេហារបស់គេនៅខែវិច្ឆិកាឆ្នាំ2006តដែលហ្នឹង5ខែក្រោយមកក៏ប្តីរបស់ម្ដាំចុងបានហៅវងមកជួបគ្នា3នាក់ទល់មុខគ្នាហ្មងដើម្បីឲ្យម្ដាំចុងនិយាយឲ្យដាច់ស្ែកហ្មងថាតើស្រឡាញ់ណាគេហើយយកពីណាគេអញ្ចឹងណាអញ្ចឹងម្ដាំចុងក៏គាត់ជ្រើសរើសយកវងអញ្ចឹងប្តីរបស់គាត់ហើយនឹងតំណាក់តំណងរវាងប្តីគាត់ហើយនឹងគាត់ក៏ចែកផ្លូវគ្នានៅពេលហ្នឹងទៅគាត់លែងលះគ្នាហើយម្ដាំចុងក៏ចាប់ដើមនៅជាមួយនឹងវងចាប់ពីពេលហ្នឹងតែម្ដងដោយសារតែរឿងហ្នឹងកើតឡើងគឺខំគ្រួសាររបស់ម្ដាំចុងគឺអត់សប្បាយចិត្តទេគឺគាត់យល់ឃើញថាវងនឹងចូលមកជ្រៀតឆែកក្តីសុខរបស់គ្រួសាររបស់ម្ដាំចុងអញ្ចឹងណាហើយណាមួយម្ដាំចុងហើយនឹងប្តីរបស់គាត់នឹងគឺមានកូនស្រីម្នាក់ទៀតកូនរបស់គាត់គឺមានឈ្មោះថាហ្វុងជីនយូហើយខំគ្រួសាររបស់ម្ដាំចុងគឺស្អប់វងខ្លាំងមែនតែនរហូតដល់គាត់ទៅរករឿងវងដល់កន្លែងធ្វើការទៅតាមបៀតបៀនផ្លូវកាយរបស់គេហ្មងណាតាមញេញញៃក្តីសុខរបស់វងខ្លាំងមែនតែនហើយរហូតដល់គំរាមហោសម្ដាប់គាត់ទៀតអញ្ចឹងគាត់រៀងភ័យខ្លាចដែរក៏គាត់លៀនលែងចេញពីការងាររបស់គាត់ហើយគាត់ក៏យកលុយប្រាក់និវត្តន៍នឹងហើយគាត់ចូលនិវត្តន៍មុនអញ្ចឹងហើយក៏គាត់យកលុយប្រាក់និវត្តន៍របស់គាត់ទៅដែលមានចំនួន400,000 យន ដែលគិតជាលុយដុល្លារទៅគឺប្រហែលជា62,000 ដុល្លារហ្នឹងហើយអញ្ចឹងនៅក្នុងខ្លួនគាត់ហ្នឹងគឺមានតែប៉ុណ្ណឹងទេគឺអស់ហលីងហីគឺលុយរបស់គាត់មួយជីវិតរបស់គាត់ហ្នឹងគឺគាត់មានតែប៉ុណ្ណឹងទេបើយោងទៅតាមសម្ដីរបស់វងដែលសារភាពទៅកាន់ប៉ូលីសគឺគាត់បាននិយាយថានៅពេលដែលគាត់ដកលុយ400,000 យន ហ្នឹងហើយក្នុងរយៈពេលតែ3ខែគាត់ចំណាយ 1/4 នៃលុយហ្នឹងដើម្បីទៅផ្គប់អារម្មណ៍ផ្គប់ចិត្ត
បណ្ដាំចុងហើយនឹងកូនរបស់គាត់ជានយូនឹងនិយាយទៅគឺទិញខោអាវ brand brand ទិញមហូបឆ្ងាញ់ឆ្ងាញ់ថ្លៃថ្លៃទិញយកទៅឲ្យពួកបាក់ញ៉ាំអ្នកតំណរវាងពីរអ្នកគាត់នឹងគឺបែកត្រូវបែកត្រូវគ្នារហូតក្នុងរយៈពេលនៅឆ្នាំ2007នឹងគឺគាត់តំណអ្នកតំណរហិរកម្មរកោះនឹងឲ្យបែកគ្នាត្រូវគ្នាបែកគ្នាត្រូវគ្នារហូតអញ្ចឹងនៅចុងឆ្នាំ2007នៅពេលដែលគាត់ត្រូវគ្នានឹងក៏ម្ដាំចុងបានប្រាប់ទៅកាន់វងថាឲ្យមកនៅសិង្ហបុរីជាមួយគាត់ទៅនឹងឲ្យបដូរទីលំនៅពីចិនមកនៅសិង្ហបុរីជាមួយនឹងគាត់វិញអញ្ចឹងណាហើយវងក៏បាននិយាយថាគាត់អត់អាចទៅបានទេពីព្រោះគាត់មានសមត្ថភាពដើម្បីចិញ្ចឹមម្ដាំចុងហើយនឹងជៀនយូរអញ្ចឹងណាពីព្រោះពួកគាត់ចាយលុយច្រើនខ្លាំងមែនតើម្ដាំចុងក៏បានប្រាប់វិញថាមកសង្ហបុរីមកចាំគាត់ជួយរ៉ាប់រងដែរអញ្ចឹងណាហើយវងក៏ជឿទៅតាមសម្ដីរបស់ម្ដាំចុងតែម្ដងបើយងទៅតាមវងគឺបាននិយាយថាម្ដាំចុងគឺចាត់ទុកគាត់ like ថែសារគាត់មើលថែគាត់នឹងគឺអត់ល្អនោះទេអញ្ចឹងឥឡូវខ្ញុំនឹងនិយាយពីអាស្នាមសាក់ដែលមាននៅលើខ្លួនរបស់គាត់ហ្នឹងណានៅលើខ្លួនរបស់គាត់ហ្នឹងគឺមានស្នាមសាក់3កន្លែងនៅខាងខ្នងហើយនឹងនៅស្មាទាំងសងខាងអញ្ចឹងនៅពេលដែលគាត់មានតំណាក់តំណងជាមួយគ្នាបានប្រហែលខែក៏គាត់បានទៅសាក់រូបរបស់ម្ដាំចុងនៅលើកដាខ្នងរបស់គាត់ដើម្បីបញ្ជាក់ពីក្តីស្រឡាញ់របស់គាត់នៅពេលដែលស្រឡាញ់គ្នាបាន3ខែក៏គាត់ទៅសាក់រូបពស់នៅខាងឆ្វេងស្មារបស់គាត់ហើយគាត់បាននិយាយថាវាបញ្ជាក់ពីភាពកាយសាហាវពឹសពលរបស់ម្ដាំចុងចឹងទៅហើយគាត់ក៏បានសាក់រូបក្រងឆ្អឹងដែលកាន់បេះដូងដែលគាត់និយាយថានឹងគឺជា dead god ដែលសំដៅថាក្រងឆ្អឹងនឹងគឺជាម្ដាំចុងដែលកំពុងតែកំទេចបេះដូងរបស់គាត់អីចឹងនេះទៅគឺស្នាមសាក់នៅលើខ្លួនគាត់គឺមានអត្តន័យបង្ហាញពីតំណាក់តំណងគាត់ហើយនឹងម្ដាំចុងនឹងគឺវាអត់ល្អនោះទេតែឆ្នាំ2008គឺគាត់បានឡើងចុះទៅសិង្ហបុរីដើម្បីទៅលេងម្ដាំចុងនឹង3ដងអញ្ចឹងបើយងទៅតាមសម្ដីរបស់វងគឺគាត់បាននិយាយថាការដែលគាត់ឡើងទៅសិង្ហបុរីលើកទី1ហ្នឹងគឺនៅខែទី7ខែកក្កដាហើយគាត់ក៏បានបន្តទៀតថាគាត់តែឡើងទៅបានតែ4ថ្ងៃទេគឺគាត់ចាយអស់ឡើង430ដុល្លារជាងនិយាយទៅគឺទិញមហូបទិញអីឆ្ងាញ់ឆ្ងាញ់ទិញរបស់ឲ្យម្ដាំចុងហើយនឹងជៀនយឺហើយទិញសិតតាក្ដាមឲ្យញ៉ាំអស់រាប់រយដុល្លារគឺ120 140ដុល្លារទិញឲ្យញ៉ាំពេលយប់ចឹងទៅហើយគាត់ក៏បាននិយាយទៀតថាម្ដាំចុងនឹងគឺមើលថែគាត់អត់ល្អទេនៅពេលដែលគាត់នៅផ្ទះអញ្ចឹងគឺម្ដាំចុងអត់ឲ្យគាត់ចេញក្រៅបន្ទប់ទេនិយាយទៅគឺអត់ឲ្យគាត់ចេញពីបន្ទប់ទេពីព្រោះអត់ឲ្យដោះអាវដោះអីឲ្យជៀនយឺដែលជាកូនរបស់គាត់នឹងឲ្យឃើញអត់ឲ្យទៅបន្ទប់ទទួលភ្ញៀវអីញ៉ៃញ៉ៃទេគឺនៅតែក្នុងបន្ទប់បានហើយនឹងឯងគឺគាត់និយាយអញ្ចឹងហើយមហូបអីចឹងគឺគាត់ញ៉ាំពីក្រោយម្ដាំចុងហើយនឹងជៀនយឺរហូតគឺនៅសល់បន្តិចតួចសល់កាសល់កតិចអញ្ចឹងគឺគាត់ហើសញ៉ាំតាមក្រោយហើយត្រូវបោកកៅអៅបោកអីបំរើពេញមួយថ្ងៃទៀតគឺគាត់បានល្អប្រាក់ប៉លីសអញ្ចឹងខ្ញុំមិនដឹងថាហេតុផលអីមកគាត់និយាយរឿងហ្នឹងគាត់ថាប្រហែលជាវាក៏ជាមូលហេតុមួយដែលធ្វើឲ្យគាត់ហ្នឹងស្មេចិត្តសម្រាប់ពួកគាត់ចឹងទៅតែវាអត់ត្រូវទោះហេតុផលវាហេតុផលមិនក៏ដោយក៏វាអត់ត្រូវចឹងថាគាត់ថារឿងប៉ុណ្្នឹងក៏ស្មេចិត្តសម្រាប់ចឹងវាសាហាវវាមិនមែនរឿងមនុស្សគ្រប់គ្នាខ្ញុំគិតថារឿងចឹងគឺសឹងតែគ្រប់គ្នាមានស្ត្រីច្រើនណាស់គឺគាត់ឆ្លងកាត់អាការធួតបែបហ្នឹងពីប្តីរបស់គាត់ពីដៃគូរបស់គាត់ចឹងណាប៉ុន្តែអត់មានណាទៅ go on murder rampage អត់មានណាអត់មានណាទៅស្មាក់ចិត្តទៅសម្រាប់ប្តីរបស់ខ្លួនឯងអីចឹងហងសូអញ្ចឹងខ្ញុំអត់ដឹងដែរខ្ញុំអត់ដឹងគេគិតមិនទេគាត់ថានិយាយទៅគឺមូលហេតុប៉ុណ្ណឹងគឺអត់តន់ធ្ងន់ធ្ងររហូតដល់យើងត្រូវទៅសម្រាប់គេទេនិយាយទៅអត់មាននិយាយទៅអត់មានមូលហេតុអីត្រូវទៅសម្លាប់គេណាមួយអ្វីដែលគេធ្វើនេះគឺវាមិនដល់ថ្នាក់ត្រូវទៅបៀតបៀនទៅវាយប្រើហិង្សាគេទេតាមខ្ញុំមើលទៅហ្នឹងហើយតែគាត់យកពាក្យហ្នឹងទៅប្រាប់ប៉ូលីសដូចវាសំស្របដើម្បីសម្លាប់ពួកគាត់ចឹងអញ្ចឹងនៅពេលដែលគាត់មកលេងសិង្ហបុរីលើកទី2ហ្នឹងគឺនៅថ្ងៃទី3ខែសីហាហ្នឹងហើយអញ្ចឹងនៅពេលហ្នឹងគឺម្ដាំចុងបានប្រាប់គាត់ថាគាត់រកការងារឲ្យឃើញឯងមកសម្ភាសមកអីចឹងទៅហ្នឹងហើយឲ្យឡើងមកប្រទេសសិង្ហបុរីដើម្បីមកសម្ភាសមកមើលថាអាចធ្វើការងារនឹងបានអត់អញ្ចឹងណាអញ្ចឹងវងក៏បានឡើងមកហើយឡើងមកក៏ពួកគាត់បានបដិសេធការងារហ្នឹងអញ្ចឹងខ្ញុំអត់ដឹងហេតុផលអ្វីទេគាត់ថាគាត់អត់បានទទួលការងារហ្នឹងទេអញ្ចឹងវងក៏បានឡើងមកប្រទេសសិង្ហបុរីលើកទី3នៅថ្ងៃទី9ខែកញ្ញាគឺមួយខែក្រោយមកដោយម្ដាំចុងបានប្រាប់គាត់ថាគាត់ត្រូវហឺផ្ទះទៅម្ដុំឲ្យក្បែរសាលាដើម្បីឲ្យកូនរបស់គាត់ស្រួលទៅរៀនអញ្ចឹងនៅពេលហ្នឹងគឺកូនរបស់គាត់ជានយឺគឺមានអាយុ17ឆ្នាំ
ចឹងវងក៏បានឡើងមកហើយគាត់បាននិយាយថានៅពេលហ្នឹងគឺគាត់ដកលុយ1100ដុល្លារចេញមកហើយដើម្បីទុកទៅចឹងណាហើយគាត់ថាពេលហ្នឹងគឺគាត់អស់លុយខ្លាំងមែនតើអស់ពីខ្លួនគាត់ហ្មងនិយាយទៅគឺសល់តែតិចតួចទេចឹងគាត់ក៏ឡើងទៅសិង្ហបុរីទៅជួបម្ដាមជុងហើយនឹងជិនយូហើយគាត់ក៏បាននិយាយទៀតថាតម្លើងទៅដល់3ថ្ងៃក៏ចាយលុយអស់300ដុល្លារទៀតចឹងទៅទិញក្ដាមទិញអីញ៉ាំទៀតហើយគាត់ក៏លោប្រាក់ប៉លីសទៀតនៅពេលហ្នឹងគឺសល់ក្ដាម2ក៏គាត់ចង់ទុកញ៉ាំខ្លួនឯងទៅក៏ជិនយូបានប្រាប់ម៉ាក់គាត់ថាឲ្យទុកក្ដាមហ្នឹងគាត់ទុកញ៉ាំពេលផឹកទៅរៀនអីចឹងក៏គាត់អត់បានញ៉ាំទៀតចឹងទៅចឹងនៅរហូតដល់ថ្ងៃទី18ខែកញ្ញាអត់តន់ដល់ពីអតីតទេដែលគាត់បានឡើងមកហ្នឹងក៏ម្ដាមចុងបានឲ្យគាត់ហ្នឹងទៅទិញក្ដាមទៀតយកមកញ៉ាំពេលយកហ្នឹងទៀតចឹងហ៎អញ្ចឹងវងក៏គាត់ចាប់ដើមនិយាយថាគាត់តបយើងតញ៉ាំប្រហែលជាមួយអាទិត្យមុនហ្នឹងហើយមិនញ៉ាំទៀតអីក៏អត់មានលុយទេគាត់និយាយអញ្ចឹងក៏ចាប់ដើមឆ្លោះគ្នាឆ្លោះគ្នានៅពេលហ្នឹងគឺឆ្លោះរៀងខ្លាំងអស់រយៈពេលប្រហែលជា1ម៉ោងជាងហើយនៅពេលហ្នឹងគឺឆ្លោះថាឲ្យគាត់ក៏បាននិយាយថាគាត់អត់មានលុយទេចង់បានអីទៀតកុំញ៉ាំអីថ្លៃថ្លៃអញ្ចឹងគាត់និយាយគ្នាអញ្ចឹងក៏ម្ដាមចុងហ្នឹងរៀងនិយាយមាក់ងាយដល់គាត់ថាឲ្យគាត់ថាឲ្យទិញញ៉ាំមិនព្រមទិញញ៉ាំអីចឹងថាឲ្យចឹងណាហើយគាត់ក៏បាននិយាយទៀតថានៅពេលហ្នឹងវងគឺខឹងខ្លាំងមែនតើដោយសារតែពេលហ្នឹងគឺម្ដាមចុងបានមើងងាយគាត់និយាយថាកើតពីឆ្កែអីចឹងទៅចឹងគាត់ឮអញ្ចឹងគាត់ខឹងខ្លាំងមែនតើអញ្ចឹងនៅពេលដែលគាត់ឆ្លោះគ្នានឹងហើយគឺជាយកដែលកើតហេតុនឹងឯងនៃគិតកម្មមួយនេះអញ្ចឹងមុននឹងចូលដល់ការនិយាយគឺខ្ញុំសូមនិយាយពីស្ថានភាពនៅក្នុងផ្ទះរបស់គាត់បន្តិចផ្ទះសបាយនៅគាត់នៅហ្នឹងគឺមិនមែនជាផ្ទះមួយខ្នងទេគឺវាជាអផាតមិនវាគាត់ជួលមួយខុកអញ្ចឹងទៅហើយក្នុងមួយខុកហ្នឹងគឺមានបន្ទប់3ដែលមានចក្រានមួយហើយនឹងមានបន្ទប់ទទួលភ្ញៀវមួយប៉ុន្តែវាបន្ទប់ទូចទូចឯហ្នឹងហើយដែលតម្លៃធូរថ្លៃវាមិនមែនអាគារដែលថ្លៃឯហ្នឹងហើយហើយនៅក្នុងបន្ទប់ហ្នឹងគឺមានបន្ទប់3ដែលបន្ទប់1គឺសម្រាប់បោះជៀនយូបន្ទប់មួយទៀតគឺសម្រាប់បោះម្ដាមចុងហើយបន្ទប់មួយទៀតគឺមានអ្នកជួលផ្សេងទៀតដែលសុំមកនៅជាមួយគ្នាជួយចិញ្ចឹមថ្លៃជួលជាមួយគ្នាចឹងទៅហើយគ្រួសារផ្សេងទៀតដែលនៅជាមួយនឹងម្ដាមចុងហើយនឹងជៀនយូហ្នឹងគឺមានសមាជិក2នាក់ដែលមានឈ្មោះថាយ៉ាងជីយ៉េដែលជាម្ដាយហើយនឹងកូនដែលមានឈ្មោះថាមៃលីនដែលមេលីនទៅពេលហ្នឹងគឺគាត់មានអាយុ15ឆ្នាំហើយពីអ្នកក៏ធ្លាក់ខ្លួនទៅជាជនរងគ្រោះនៅក្នុងករណីមួយនេះដែរអញ្ចឹងនៅយប់ដែលកើតហេតុនៅថ្ងៃទី18ខែកញ្ញាឆ្លងចូលថ្ងៃទី19ខែកញ្ញាហ្នឹងគឺវងកំពុងខឹងខ្លាំងមែនតើនិយាយទៅគឺឆ្លោះគ្នាហើយរៀបចំខ្លួនដេករៀងរៀងខ្លួនហើយហ្នឹងគឺគាត់នៅតែខឹងខឹងខ្លាំងមែនតើហើយដោយសារតែដេកបន្ទប់ជាមួយនឹងម្ដាមចុងអញ្ចឹងទៅគាត់អារម្មណ៍អត់ល្អនិយាយទៅគឺយើងដូចដេកនៅជាមួយនឹងមនុស្សដែលយើងពងឆ្លោះហើយអញ្ចឹងរៀងអារម្មណ៍អត់ស្ងប់អញ្ចឹងក៏គាត់ដើរចេញពីបន្ទប់នៅយប់ហ្នឹងហើយគាត់ដើរទៅរកចក្រានបាយអញ្ចឹងរហូតដល់គាត់ដើរទៅដល់ចក្រានហើយដើម្បីរំងាប់អារម្មណ៍គឺគាត់អត់បានរំងាប់អារម្មណ៍ទេគាត់ទៅកញ្ឆក់កបិតមកវិញតាមពាក្យសម្ដីរបស់វងគឺបាននិយាយថានៅពេលហ្នឹងគឺគាត់អត់បានគិតអីទាំងអស់ហ្មងគឺគាត់មានអារម្មណ៍ថាអាកំហឹងមកគាត់ហ្នឹងកំពុងតែបជាគាត់មិនមែនខ្លួនគាត់គឺគាត់អត់អាចគ្រប់គ្រងអារម្មណ៍បានទេក៏គាត់កញ្ឆក់កបិតយកហត់ទៅបន្ទប់របស់ម្ដាមចុងអញ្ចឹងនៅពេលហ្នឹងនៅពេលដែលគាត់ហត់ទៅចូលក្នុងបន្ទប់ហ្នឹងគឺវាអង្ងឹតអញ្ចឹងក៏គាត់ឡើងសុភពទៅលើម្ដាមចុងហើយចាប់ដើមយកកបិតហ្នឹងចាក់ទៅលើម្ដាមចុងខ្លាំងមែនតែនចាក់ដកនៅហ្នឹងតែម្ដងហើយម្ដាមចុងក៏ព្យាយាមហើដើម្បីងើបឡើងអង្គុយហើយទប់ទៅកាន់កម្លាំងរបស់វងអញ្ចឹងប៉ុន្តែទប់អត់ឈ្នះទេក៏វងហ្នឹងខឹងខ្លាំងគឺគាត់ថាគាត់អត់បានហរាប់និយាយទៅគឺច្រើនខ្លាំងមែនតែនគាត់ចាក់យករកដល់ម្ដាមចុងក៏បានស្លាប់នៅកន្លែងហ្នឹងតែម្ដងអញ្ចឹងនៅពេលហ្នឹងគឺមានបតាយបតបភូប្រាក់ខ្លាំងហើយអញ្ចឹងក៏ជិនយូដែលជាកូនរបស់ម្ដាមចុងហ្នឹងក៏បានដើរមកក្នុងបន្ទប់របស់ម្ដាមចុងដើម្បីមើលថាមាននរណាកើតឡើងអញ្ចឹងណាក៏ជួបឃើញវងកំពុងតែចាក់ម្ដាយរបស់គាត់អញ្ចឹងវងក៏កលែកទៅទ្វារក៏ឃើញជិនយូកំពុងតែឈរហ្នឹងគាត់ទៅកញ្ឆក់ដៃជិនយូមកតម្លាក់នៅលើអត់ហ្នឹងបដូរនៅលើអត់ហ្នឹងហើយក៏គាត់យកអាកបិតដដែលហ្នឹងយកទៅចាក់ទៅលើជិនយូថែមទៀតអញ្ចឹងម្ដាមចុងហើយនឹងជិនយូក៏បានស្លាប់នៅក្នុងបន្ទប់ហ្នឹងតែម្ដងយកទៅតាមសម្ដីរបស់វងក៏គាត់បាននិយាយថានៅពេលហ្នឹងគឺគាត់បានឃើញយ៉ាងជីយ៉េហើយនឹងមៃលីនដែលអ្នកហួរនៅគ្រួសារដែលហួរនៅជាមួយនឹងគាត់ហ្នឹងគឺឃើញឈរនៅក្បែរបន្ទប់ហ្នឹងក៏គាត់ហត់ស្ទុះទៅចាក់ពួកគាត់ថែមទៀតទៅហ្នឹងហើយទៅរកសម្លាប់ពួកគាត់ថែមទៀតបើយកទៅតាមសម្ដីរបស់ប៉ូលីសគឺគាត់បាននិយាយថា
ារឿងហ្នឹងគឺអត់បានកើតឡើងចឹងទេព្រឹត្តិការណ៍នៅពេលហ្នឹងអាវុធកបិតដែលវងបានប្រើហ្នឹងគឺអត់មានឃើញឈាមរបស់ម្ដាយនិងកូនហ្នឹងទេហ្នឹងហើយចឹងបលីបានជឿថានៅពេលដែលវងបានសម្លាប់ម្ដាមចុងហើយនឹងជៀនយូហ្នឹងគឺវងបានដើរទៅចក្រានទៅមកសទុះហើយគឺគាត់បានកញ្ឆក់តាំងតោមកវិញហ្នឹងហើយកញ្ឆក់តាំងតោពីចក្រានហ្នឹងមកវិញហើយដើរតម្រង់ទៅរកបន្ទប់របស់ម្ដាយកូនហ្នឹងតែម្ដងហ្នឹងហើយគឺមិនមែនឃើញម្ដាយកូននឹងឈរនៅនឹងកំពុងតែមើលគាត់ហើយគាត់ស្ទុះទៅទេនៅក្នុងករណីហ្នឹងគឺមៃលីនបានធ្លាក់ខ្លួនទៅជាជនរងគ្រោះសំណាងខ្លាំងមែនតើគឺគាត់នៅរស់ដែលវងបានព្យាយាមសម្លាប់គាត់ប៉ុន្តែគាត់អត់បានស្លាប់នឹងអីចឹងនៅពេលហ្នឹងគឺគាត់ក៏បានឡើងតុលាការដើម្បីនិយាយពីព្រឹត្តិការណ៍ដែលបានកើតឡើងហ្នឹងនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2011ដែលរឿងក្តីហ្នឹងត្រូវចាប់ផ្ដើមឡើងតុលាការនៅថ្ងៃហ្នឹងបើយោងទៅតាមសម្ដីរបស់មៃលីននៅពេលហ្នឹងគឺគាត់អាយុទៅតែ15ឆ្នាំក៏គាត់បាននិយាយថាដែលយកដែលរឿងកើតហេតុហ្នឹងគឺគាត់ហើយនឹងម្ដាយគាត់បានលឺសលេងបតៃបតប់គ្នាឆ្លោះគ្នានៅខាងក្រៅអញ្ចឹងណាហើយពីរនាក់គាត់ក៏កំពុងតែគិតជួយគិតគ្នាថាត្រូវធ្វើម៉េចត្រូវហៅប៉ូលីសឬក៏យ៉ាងណាអញ្ចឹងអញ្ចឹងនៅពេលដែលពួកគាត់កំពុងតែគិតអត់តន់តឹងសម្រាប់ចិត្តថាត្រូវហៅប៉ូលីសអត់តន់បានចុចទៅផងក៏វងបានស្ទុះចូលទៅក្នុងផ្ទះក្នុងបន្ទប់របស់គាត់នឹងតែម្ដងនៅពេលហ្នឹងគឺវងកំពុងតែយកតាំងតោនឹងទៅកាប់ទៅលើមៃលីនហើយនៅពេលដែលកាប់ហ្នឹងគឺម្ដាយរបស់គាត់នឹងបានរត់ចេញទៅបន្ទប់ផ្សេងទៀតហ្នឹងហើយបានរត់ចេញពីកន្លែងកើតហេតុហ្នឹងហើយនៅពេលហ្នឹងគឺវងបានចាក់ទៅលើគាត់កាប់ទៅលើគាត់បានមកស្ទុះហើយហើយហូរឈាមឡើងខ្លាំងមែនតើក៏គាត់បានឈប់ហើយគាត់បានប្រាប់មៃលីនថាអត់មានត្រូវទៅណាអត់មានទៅណាហើយគាត់ក៏រត់ចេញពីបន្ទប់ដើម្បីទៅរកម្ដាយរបស់មៃលីនហ្នឹងនៅពេលដែលវងបានរត់ចេញពីបន្ទប់គាត់ហ្នឹងគឺមៃលីនទៅដាក់ទៅដួលខ្លាំងមែនតើដើម្បីចូលទៅក្នុងបន្ទប់ទឹកដើម្បីពួននៅក្នុងបន្ទប់ទឹកចាក់កលឹះចឹងទៅហើយបានមកសតូនតិចមកក៏វងត្រឡប់មកវិញជាមួយនឹងកបិតដដែលហ្នឹងហើយធាក់ទ្វារបន្ទប់ទឹកចេញហើយក៏ចាប់ដើមកាប់ទៅលើមៃលីនថែមទៀតតែម្ដងមៃលីនបាននិយាយថាអារម្មណ៍នៅពេលហ្នឹងគឺគាត់សង្កេតថាបើស្លាប់ទៅវាស្រួលជាងពីព្រោះគាត់ឈឺខ្លាំងមែនតើ slot ផងឈឺផងចឹងណាតែកបិតពងចាក់ទៅលើគាត់ចឹងបានមកសតូក្រោយមកគឺគាត់ស្លប់នៅពេលដែលគាត់ស្លាប់នៅនឹងហើយបាត់ស្ទុះក្រោយមកក៏គាត់ភ្ញាក់ឡើងមកវិញទៅក៏បានឃើញប៉ូលីសកំពុងតែនិយាយគ្នាជាមួយនឹងវងហើយគាត់ក៏ត្រូវបានប៉ូលីសជួយនៅកន្លែងកើតហេតុនឹងបានយកទៅមន្ទីរពេទ្យចឹងទៅហើយគាត់ក៏បានរស់ខ្លាយទៅជាជនខ្លាយទៅជាសះស្បើយនៅក្នុងរឿងក្តីមួយនេះប៉ូលីសត្រូវបានគេហៅមកនៅពេលហ្នឹងគឺដោយសារតែអ្នកជិតខាងដែលស្នាក់នៅអគារជាមួយគ្នាហ្នឹងគឺមានអារម្មណ៍ថារៀងញ៉ៃញ៉ៃវាមានចំនួនមានអីចឹងហ្នឹងហើយរហូតដល់ម៉ោង7កាលាធិធហ្នឹងក៏ប៉ូលីសត្រូវបានគេខលមកពីអគារហ្នឹងដោយប្រាប់ថាគេបានឃើញសាកសពស្ត្រីម្នាក់នៅជាន់ខាងក្រោមហ្នឹងជាន់ផ្ទាល់ដីអញ្ចឹងសាកសពស្ត្រីហ្នឹងគឺជាម្ដាយរបស់មៃលីនហ្នឹងឯងដែលមានឈ្មោះថាយ៉ាងជីយ៉ាអញ្ចឹងឥឡូវគឺខ្ញុំនឹងនិយាយពីព្រឹត្តិការណ៍ដែលវងបានធ្វើទៅកាន់ជីយ៉ាដែលជាម្ដាយរបស់មៃលីនដែលរស់នៅជាមួយគ្នាជាមួយនឹងម្ដាមជុងអញ្ចឹងនៅពេលដែលវងបានប្រាប់ឲ្យមៃលីននៅឲ្យស្ងៀមគុំទៅណាហើយគាត់រត់ចេញហ្នឹងគឺគាត់ចេញទៅហៅជីយ៉ានឹងឯងគឺនៅនិយាយទៅគឺដើរហោហ្មងនៅពេលហ្នឹងគឺជីយ៉ាបានរត់ទៅចក្រានដើម្បីពួននៅក្នុងចក្រានអញ្ចឹងណាហើយគាត់ក៏បានចេញពីប្អួចនិយាយទៅគឺគាត់ពួននៅក្រៅប្អួចអញ្ចឹងណាគាត់កាន់ដៃមួយគាត់កាន់ជាមួយនឹងចំណងប្អួចហើយជើងអញ្ចឹងវាមានកែមឈីតែអញ្ចឹងក៏គាត់ជន់នៅខាងក្រៅហ្នឹងទៅហើយកាន់មួយពួននៅខាងក្រៅនិយាយទៅពួននៅខាងក្រៅជាងប្អួចនៅពេលដែលវងហៅឃើញជីយ៉ានៅកន្លែងនោះទៅក៏គាត់បានយកកបិតនោះទៅកាប់មរៀមរបស់ជីយ៉ានៅពេលដែលកាប់មរៀមនោះគឺធ្វើឲ្យគាត់ទប់ខ្លួនឡើងបានហើយយើងអង់គ្លេសហៅថា loose grip គឺគាត់កាន់អីឡើងជាប់ក៏គាត់លបោដៃទៅក៏ធ្លាក់ចុះទៅជាប់ផ្ទាល់ដីក៏បានស្លាប់នៅនឹងតែម្ដងអញ្ចឹងប៉ូលីសអាចសន្និដ្ឋានព្រឹត្តិការណ៍នោះបានដោយសារតែគេបានឃើញឈាមរបស់គាត់នោះប្រឡាក់ជាមួយនឹងតសដែលគេនិយាយទៅគឺដើមម្សៃនិងឈើដែលទប់ដើមម្សៃហ្នឹងគឺនៅក្បែរចក្រានបាយរបស់គាត់ហ្នឹងនៅក្បែរប្អូនហ្នឹងទៅគឺប៉ូលីសបានឃើញឈាមរបស់ជីយ៉ានៅជាប់នៅហ្នឹងក៏គាត់សន្និដ្ឋានព្រឹត្តិការណ៍នោះបានអញ្ចឹងនៅពេលដែលឡានតឡាការគឺគ្រូពេទ្យចិត្តសាស្ត្របាននិយាយថាវងគឺមានជំងឺ adjustment disorder ប៉ុន្តែជំងឺហ្នឹងគឺអត់ធ្ងន់ធ្ងររហូតដល់ត្រូវតែផ្ដល់ទីតួយគាត់ទឹកឆ្នាំទេហ្នឹងហើយនិយាយទៅគឺវាអត់សមស្របអត់មានមូលហេតុអីដែលជំងឺហ្នឹងអាចយកលេសឲ្យគាត់ទៅសម្លាប់មនុស្សបាន3នាក់ចឹងទេនិយាយទៅគឺវងក៏អត់បានជឿថាគាត់នឹងសម្លាប់ទាំងអត់ដឹងខ្លួនដែរដោយសារតឡាកាជឿថាបើសិនជាគាត់ខឹងតាមម្ដាមចុងទេបើសម្លាប់តាមម្ដាមចុងទៅគឺ
គាត់រៀងស្ងប់អារម្មណ៍ហីនឹងឯងគេជឿអញ្ចឹងប៉ុន្តែគាត់ក៏ទៅសម្លាប់អស់មនុស្សហោសម្លាប់មនុស្សអស់រហូតដល់ទៅ3នាក់ទៀតអញ្ចឹងគាត់ជឿថានៅពេលហ្នឹងគឺគាត់សម្លាប់ម្ដាមចុងហើយនឹងជៀនយូហើយហើយរកទៅសម្លាប់ម្ដាយកូនរបស់គេហ្នឹងគឺដើម្បីបំបាត់មាត់ហើយគេជឿអញ្ចឹងប៉ូលីសហើយនឹងតុលាការក៏ជឿថានៅពេលហ្នឹងគឺវងដឹងខ្លួនដឹងខ្លួនថាខ្លួនឯងហ្នឹងកំពុងតែធ្វើអីប្រចាំព្យាយាមលាក់ទេពីព្រោះនៅពេលហ្នឹងគឺវងព្យាយាមបញ្ចុះបញ្ចូលតុលាការថាខ្លួនឯងហ្នឹងអត់ដឹងថាខ្លួនឯងធ្វើអីអញ្ចឹងណាដែលគាត់និយាយថាគាត់អត់ចាំទេពេលហ្នឹងគឺគាត់អត់ដឹងថាខ្លួនឯងធ្វើអីខ្លះអីអីគឺគាត់និយាយយល់ឡះគាត់អត់ទទួលស្គាល់ថាគាត់ហ្នឹងចាំរឿងទាំងអស់ហ្នឹងទេអញ្ចឹងតុលាការក៏គាត់ព្យាយាមនិយាយថាអ្វីដែលវងបានធ្វើហ្នឹងគឺគាត់ដឹងខ្លួនច្បាស់ថាគាត់កំពុងតែធ្វើអីគឺគាត់បាននិយាយអញ្ចឹងពីព្រោះទី1គាត់បានសម្លាប់ជនរងគ្រោះ2នាក់ដំបូងហ្នឹងហើយក៏គាត់បានទៅចក្រានមកសន្ទុះទៀតអញ្ចឹងគាត់ទៅចក្រានមកសន្ទុះហ្នឹងគួរណាអារម្មណ៍របស់គាត់នឹងវានៅស្ងប់ឬក៏យ៉ាងណាលែងគាត់ទៅកឆក់ក្បិតតាំងតោមួយទៀតរហូតទៅសម្លាប់គេអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងប៉ូលីសតឡាការអត់ជឿថាគាត់នឹងពិតជាបាត់បង់សតិទេពីព្រោះគឺតឡាការជឿថានៅពេលហ្នឹងគឺក្នុងចិត្តរបស់គាត់គាត់ plan គាត់រៀបគម្រោងដើម្បីសម្លាប់គេមិនបាត់មាត់មែនហើយទី2ទៀតគឺគាត់បានប្រាប់ទៅកាន់មៃលីនឲ្យនៅឲ្យស្ងៀមកុំទៅណាចាំគាត់ត្រឡប់មកវិញហ្នឹងណាក៏វាបង្ហាញថាគាត់នឹងដឹងខ្លួនដែរគាត់មានសតិនៅពេលហ្នឹងមិនមែនបាត់បង់សតិទេដែលបើសិនជាបាត់បង់គឺអត់មានប្រាប់គេទេគឺនឹងសម្លាប់នៅហ្នឹងហីប៉ុន្តែប្រាប់គេអត់ឲ្យទៅណាដើម្បីត្រឡប់មកវិញអញ្ចឹងណាហើយមួយទៀតគឺនៅពេលដែលប៉ូលីសបានទៅដល់កន្លែងរបស់គាត់ហ្នឹងគឺវងកំពុងតែហៀបខ្លួនរហូតទៅហ្នឹងហើយគឺគាត់បានងូតទឹកហើយគាត់លាងសម្អាតឈាមចេញពីខ្លួនហើយគាត់វិចកបោបបានមកវ៉ាលីហើយហើយគាត់ពាក់សំជើងពាក់កៅដូកៅហើយទៀតនិយាយទៅគឺមើលមកគឺបំងគាត់ហោរហត់ចេញហីអញ្ចឹងវាបង្ហាញថាគាត់ដឹងខ្លួនថាគាត់កំពុងតែធ្វើអីមិនគាត់ហោរហត់ចេញហ្នឹងហើយវងក៏បាននិយាយថាគាត់អត់មានបានចង់ហត់ចេញអីទេគាត់ក៏អត់ចាំថាគាត់នឹងបានពាក់សំជើងដែរហើយក៏អត់បើសិនជាគាត់ចង់រត់ចេញមែនគាត់ឆក់អាវច្រើនជាងនឹងហើយគាត់ចេះតែនិយាយអញ្ចឹងណាអញ្ចឹងនិយាយទៅគឺគាត់នៅតែ deny និយាយទៅគឺគាត់អត់ទទួលស្គាល់ថាគាត់ចាំព្រឹត្តិការណ៍ទាំងអស់ហ្នឹងឬក៏គាត់ទទួលស្គាល់ថាគាត់ពិតជាមានកំហុសអីមែនអញ្ចឹងទេគឺគាត់អត់និយាយទាំងអស់គាត់នៅតែនិយាយថាគាត់ភ្លេចគាត់ភ្លេចគាត់អត់ចាំគាត់អត់ចាំអញ្ចឹងនៅក្នុងការកាត់ក្តីនៃតុលាការហ្នឹងគឺបានកាត់ក្តីថាការស្លាប់របស់ជីនយូហើយនឹងម្ដាមចុងជនរងគ្រោះពីដំបងហ្នឹងគឺជាការសម្លាប់ដោយរបៀបស្លាប់ដោយចៃដន្យខ្ញុំអត់សូវយល់ពាក្យហ្នឹងទេគឺមានគឺគេនិយាយថា culpable homicide វាជា homicide មិនមែនជារបៀបឃាតកម្មទេហ្នឹងហើយគឺរបៀបគាត់ធ្វើបាបគេរហូតដល់ស្លាប់អញ្ចឹងណាពាក្យ homicide ហ្នឹងគឺវារៀងស្រាលជាងឃាតកម្មដោយសារតែឃាតកម្មគឺរបៀបយើងបំណងរបស់យើងគឺកើតចេញមកចង់សម្លាប់គេតែម្ដងប៉ុន្តែ homicide ហ្នឹងវារៀងស្រាលជាងនិយាយទៅគឺគាត់ចង់ធ្វើបាបគេចង់វាយគេចង់បៀតបៀនគេអញ្ចឹងណាប៉ុន្តែបំណងចាប់ដើមដំបូងហ្នឹងគឺមិនមែនជាឃាតកម្មទេអញ្ចឹងការស្លាប់របស់ជីនយូហើយនឹងម្ដាមចុងគឺតុលាការបាននិយាយថាវាជា homicide ប៉ុន្តែការស្លាប់របស់យ៉ាងជីយ៉េគឺជាឃាតកម្មនៅខែវិច្ឆិកាឆ្នាំ2014គឺគាត់បានឡើងទៅមុខតុលាការដើម្បីទៅសម្រាលទោសឬក៏យ៉ាងណាអញ្ចឹងណាខ្ញុំអត់សូវច្បាស់ដែរអាហ្នឹងគឺភាសាអង់គ្លេសហៅថា appeal នៅពេលដែលគាត់ឡើងទៅគឺតុលាការទាំង3រូបគឺអត់បានអនុញ្ញាតអត់បានសម្រាលទោសដល់គាត់ទេប៉ុន្តែបដូរទោសរបស់គាត់នឹងទៀតបដូរទោសរបស់គាត់ទៀតដោយពួកគាត់សម្រេចចិត្តថាការស្លាប់របស់ជនរងគ្រោះទាំង3ហ្នឹងគឺជាឃាតកម្មទាំង3តែម្ដងគឺអត់មាន homicide ទេអញ្ចឹងនៅពេលដែលគាត់បដូរហើយក៏គាត់បានបដូរទោសឲ្យវងជីជៀនបានទោសប្រហារជីវិតតែម្ដងអញ្ចឹងរឿងក្តី Yishun Triple Murder គឺចាប់តែប៉ុណ្ណេះអញ្ចឹងដូចដែលខ្ញុំបាននិយាយនៅក្នុងវីដេអូដែលខ្ញុំបានបកស្រាយពីរឿងក្តីនេះអញ្ចឹងវាកើតឡើងដោយសារតែកំហឹងរបស់មនុស្សផុសនឹងឯងនិយាយទៅគឺមានរឿងក្តីច្រើនណាស់ដែលកើតចេញដោយសារតែមនុស្សផុសខឹងអញ្ចឹងណាអញ្ចឹងវាជារូបភាពមួយដែលអំពើហិង្សាវាមិនមានករណីឃាតកម្មអីច្រើនដែលសាហាវដូចរឿងក្តីមួយនេះទេប៉ុន្តែអាការប្រព្រឹត្តហិង្សានឹងគឺមានច្រើនមែនតើនៅក្នុងប្រទេសកម្ពុជាយើងក៏ដោយប្រទេសគេផ្សេងក៏ដោយហើយជាពិសេសទៀតគឺសត្វតែជាស្ត្រីភេទដែលជាជនរងគ្រោះស្ត្រីភេទហើយនឹងកុមារនេះឯងនឹងឲ្យសំបីរឿងក្តីនេះស្ត្រីភេទឡើង4នាក់ហើយជនដៃដល់គឺមានតែម្នាក់ឯងដែលជាបរិសុទ្ធហ៎រឿងបែបហ្នឹងក៏វាមិនមែនកម្រដែរគឺវាសម្បូរដែរនៅគ្រប់កន្លែងទាំងអស់ដែលបរិសុទ្ធតែងតែប្រអំពើហិង្សាទៅលើស្ត្រីហ្នឹងអញ្ចឹង
អឺខ្ញុំសូមអំពាវនាវដល់អ្នកទាំងអស់គ្នាកុំគ្រប់គ្រងទៅលើជនណាដែលប្រព្រឹត្តអំពើហិង្សាទោះយើងមិនមែនជាជនរងគ្រោះអញ្ចឹងជាពិសេសទៀតគឺអ្នកដែលអត់ស្គាល់ថាគេជាជនរងគ្រោះហ្នឹងគេមានអារម្មណ៍បែបណាយើងកុំទៅធ្វើការសម្លេងចិត្តដល់គេកុំទៅមើងងាយមាក់ងាយភាពឈឺចាប់របស់គេដែលនិយាយថាគាត់ប៉ុណ្ណឹងធំចោះធំអីអញ្ចឹងអត់ត្រូវទេអញ្ចឹងក្នុងនាមយើងជាប្រជាពលរដ្ឋយើងត្រូវតែយល់ដឹងឲ្យបានជ្រៅជ្រះអំពីការប្រព្រឹត្តអំពើហិង្សាទៅលើស្ត្រីភេទនិងកុមារហើយខ្ញុំក៏ជំរុញឲ្យបគោលណាដែលគាត់មានគេហៅថាអាកំហឹងនៅក្នុងខ្លួនហ្នឹងណាដែលជាអង់គ្លេសហៅថា anger issue អញ្ចឹងបើសិនជាអ្នកមានអារម្មណ៍មួយថាយើងមានកំហឹងយើងមានកំហឹងនៅក្នុងខ្លួនយើងឆាប់ខឹងហើយឲ្យតែខឹងដល់ម្ដងគឺទប់ខ្លួនឯងអត់បានហ្នឹងគឺខ្ញុំសង្ឃឹមថាអ្នកស្វែងរកជំនួយអញ្ចឹងបញ្ហាការគ្រប់គ្រងកំហឹងហ្នឹងអ្នកអាចស្វែងរកវិធីផ្សេងៗយើងអាចហៅបើសិនជាវាស្រាលទេគឺយើងអាចហៅនៅតាមអ៊ីនធឺណិតក៏បានដែរវិធីគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងវិធីសាស្ត្រក្នុងការដកហើមដើម្បីរំងាប់អារម្មណ៍ឬក៏យ៉ាងណាគឺយើងអាចធ្វើទៅតាមនឹងបានសូម្បីតែការហាត់យូហ្គាឬក៏ហាត់ប្រាណក៏អាចធ្វើឲ្យយើងទប់អារម្មណ៍កំហឹងរបស់យើងបានដែរប៉ុន្តែបើអ្នកមានអារម្មណ៍ថាអស់សង្ឃឹមខ្លួនឯងអត់អាចធ្វើអីបានគឺអ្នកអាចតាក់ទងទៅហៅអ្នកជំនាញក៏បានដែរគឺគ្រូពេទ្យខាងចិត្តសាស្ត្រក៏គាត់អាចដោះស្រាយទៅលើកំហឹងរបស់យើងដែរពីព្រោះវាជាបញ្ហាមួយដែលយើងអត់អាចគ្រប់គ្រងអារម្មណ៍របស់យើងបានគឺពួកគាត់អាចនិយាយទៅគឺពួកគាត់អាចហាត់ពត់អារម្មណ៍របស់អ្នកដើម្បីឲ្យអ្នកចេះគ្រប់គ្រងអារម្មណ៍ខឹងរបស់ខ្លួនឯងបានប្រហែលខ្លះមែនតើដោយសារតែការគ្រប់គ្រងអារម្មណ៍យើងអត់បានហ្នឹងបានធ្វើឲ្យជនរងគ្រោះមានច្រើនដែលមានអំពើហិង្សាអីជាដើមហើយខ្ញុំដឹងថាប្រជាពលរដ្ឋខ្មែរយើងគឺមានច្រើនអ្នកដែលមានកំហឹងហើយអត់ចេះទប់ហ្នឹងណានៅក្នុងគ្រួសារជាពិសេសទៀតខ្លួនជាមេគ្រួសារទៀតហត់តាគ្រោះថ្នាក់ខ្លាំងមែនតើអញ្ចឹងទំនួលខុសត្រូវយើងកាន់តែច្រើនបើសិនជាយើងនៅតែយកអារម្មណ៍របស់យើងយកមកគិតយកមកដោះស្រាយទៅវាយប្រពន្ធវាយកូននេះវាអត់ល្អទេហើយខ្ញុំក៏អត់ចង់ឲ្យអនាគតរបស់គេជីវិតរបស់គេស្ថិតនៅក្នុងកំដាប់ដៃរបស់យើងចាំតែមើលថាវាសនារបស់គេនឹងបានរស់ឬក៏បានស្លាប់ដោយសារតែកំហឹងរបស់យើងទេអញ្ចឹងវាយើងកុំអាត្មានិយមអញ្ចឹងអញ្ចឹងដោយរឿងក្តីមួយនេះអញ្ចឹងគាត់តើគាត់ខឹងហ្នឹងណាគាត់ទៅសម្លាប់គេអស់3នាក់អញ្ចឹងធ្វើឲ្យគេហ្នឹងកំព្រាមម៉ែរបស់គេទៀតហើយប៊ីស្លាប់ទៀតអញ្ចឹងសួរថាពីណានឹងអង្គុយចាំឲ្យយើងសម្រេចចិត្តទៅលើជោគវាសនារបស់គេដោយសារតែកំហឹងរបស់យើងអញ្ចឹងណាអញ្ចឹងព្យាយាមយកចិត្តទុកដាក់ទៅលើសុខភាពផ្លូវចិត្តរបស់យើងខ្ញុំសូមជំរុញឲ្យអ្នកទាំងអស់គ្នាប្រឆាំងជាមួយនឹងអំពើហិង្សាមិនគ្រប់រូបទាំងអស់មិនថាទៅលើស្ត្រីកុមារបុរសគឺគ្រប់បែបសន្តានទាំងអស់ឲ្យតែប្រើអំពើហិង្សាហើយនឹងការបៀតបៀនផ្លូវកាយផ្លូវចិត្តផ្លូវវាចាហ្នឹងគឺនរួមគ្នាកំចាត់ទាំងអស់គ្នាចាំខ្ញុំដាក់លេខទូរស័ព្ទក្រសួងកិច្ចការនារីដែលគាត់បានផ្ដល់ឲ្យនៅពេលដែលមានឃើញអំពើហិង្សាកើតឡើងថាអ្នកចិត្តខាងឬក៏នៅក្នុងគ្រួសារអីគឺអាច call តាក់ទងទៅកាន់លេខហ្នឹងបានហ្នឹងហើយចាំខ្ញុំដាក់នៅ description box ចំវីដេអូរបស់ខ្ញុំគឺចប់តែប៉ុណ្ណេះបើសិនជាអ្នកទាំងអស់គ្នាចង់តាមដានរឿងក្តីផ្សេងៗទៀតគឺអាច subscribe ទៅកាន់ YouTube channel របស់ខ្ញុំអញ្ចឹងខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អនិងជួបគ្នានៅវីដេអូក្រោយ